អ្នកកើតឆ្នាំ3នេះនឹងជួបលាភធំមានលុយចាយពេញកាបូបក្នុងឆ្នាំ2023យោងតាមហោរាសាស្ត្របានទស្សន៍ទាយមកថាក្នុងឆ្នាំ2023នេះដោយសារតែលាភសំណាងដល់ខ្ពង់ខ្ពស់របស់អ្នកកើតក្នុងឆ្នាំទាំង3ដោយបានបង្ហាញនៅក្នុងវីដេអូនេះពួកគេនឹងក្លាយជាអ្នកមានហើយមានទ្រព្យសម្បត្តិពេញលេញបរិបូរណ៍តែម្ដង ដូច្នេះចង់ដឹងទេថាអ្នកកើតក្នុងឆ្នាំទាំង3នោះមានឆ្នាំអ្វីខ្លះសូមបន្តទស្សនាជាមួយអ្នកមីនដូចតទៅទី1អ្នកកើតឆ្នាំចអ្នកដែលកើតក្នុងឆ្នាំចមានប្រាជ្ញាឆ្លាតវៃហើយតែងតែចេះឆ្លាតពេលដើម្បីចាប់យកឱកាសដែលមានតែម្ដងក្នុងមួយជីវិតដើម្បីកែប្រែជីវិតរបស់ពួកគេ នៅក្នុងឆ្នាំ2023នេះរាល់គម្រោងនិងផែនការអាជីវកម្មរបស់ពួកគេនឹងនាំមកនូវប្រាក់ចំណេញយ៉ាងច្រើនបើយោងតាមហោរាសាស្ត្របានបង្ហាញថានៅក្នុងឆ្នាំ2023នេះអ្នកកើតឆ្នាំចនឹងមានរាសីខ្ពស់ត្រដែតហើយអាចទទួលបានទ្រព្យសម្បត្តិយ៉ាងពេញលេញបរិបូរណ៍តែម្ដង ទី2អ្នកកើតឆ្នាំមមែ អ្នកដែលកើតក្នុងឆ្នាំមមែតែងតែចេះក្រោកឡើងក្នុងជីវិតទើបមិនចេះខ្វះខាតលុយចាយពួកគេមិនដែលខិតខំប្រឹងប្រែងដើម្បីអ្វីខ្លាំងនោះទេហើយក៏មិនធ្លាប់លះបង់ការងារដែរប៉ុន្តែភាពខ្ជិលច្រអូសគឺជាកម្លាំងចលករដែលធ្វើឲ្យពួកគេតែងតែរកវិធីធ្វើអ្វីមួយប្រកបដោយប្រសិទ្ធភាពបំផុត ក្នុងរយៈពេលដ៏ខ្លីបំផុតមូលហេតុនេះហើយទើបបានជាជោគជ័យរត់មកដល់ពួកគេយ៉ាងឆាប់រហ័សបែបនេះនៅឆ្នាំ2023នេះអ្នកដែលកើតក្នុងឆ្នាំមមែនឹងមានលាភសំណាងជាមិនខានដូច្នេះត្រូវត្រៀមខ្លួនដើម្បីទទួលយកវានៅពេលនោះពួកគេមិនត្រឹមតែអាចមានផ្ទះធំនិងទទួលបានទ្រព្យសម្បត្តិស្តុកស្តម្ភនោះទេប៉ុន្តែជីវិតស្នេហារបស់ពួកគេក៏ពោរពេញដោយសុភមង្គលធ្វើឲ្យគ្រប់គ្នាកោតសរសើរ មនុស្សដែលកើតក្នុងឆ្នាំខាលតែងតែមានឆន្ទៈច្រើនជាងមនុស្សដទៃអរគុណចំពោះការខិតខំប្រឹងប្រែងការកិតគូនិងជំនាញក្នុងការទំនាក់ទំនងរបស់ពួកគេទើបអាចធ្វើឲ្យពួកគេមានទំនាក់ទំនងស្និទ្ធស្នាលជាមួយមនុស្សជុំវិញខ្លួនមិនតែប៉ុណ្ណោះពួកគេតែងតែត្រៀមខ្លួនរួចជាស្រេចដើម្បីផ្តល់ជំនួយនិងគាំទ្រចំពោះអ្នកដែលមានបញ្ហានិងការលំបាក បាទយោងតាមហោរាសាស្ត្របានបង្ហាញថាក្នុងឆ្នាំ2023នេះរាសីនៃការឆ្នាំខាលនឹងកាន់តែក្រហមលុយកាក់ហូរចូលពេញហោប៉ៅឥតឈប់ឈរនាំលាភនាំសំណាងយ៉ាងពេញទំហឹងតែម្ដង បាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនេះគឺជាឆ្នាំកំណើតទាំង3ដែលត្រូវបានហោរាសាស្ត្រទទាយថាជាឆ្នាំដែលមានសំណាងបំផុតនៃឆ្នាំ2023អរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់កុំភ្លេចចែករំលែកវីដេអូនេះទៅកាន់មនុស្សដែលអ្នកស្គាល់